អ្នកតាមដានស្ថានភាពនយោបាយនិងអភិវឌ្ឍសង្គមលោកយុនយឺតបានចមោះឲ្យចំណិតក្បត់ជាតិ3ចំនួននិងប៉ពុដែលកំពុងរត់ចោលស្រុកដែលបានព្យាយាមរៀបចំផែនការទុច្ចរិតដើម្បីបងផ្ដួលរំលំរាជរដ្ឋាភិបាលស្របច្បាប់នោះថាបានបរាជ័យម្ដងទៀតគណៈផែនការដ៏ស្មុគគ្រោកនេះពុំមានបងប្អូនប្រជាពលរដ្ឋណាគាំទ្រនិងធ្វើតាមខ្លួននោះថ្លែងប្រាប់ទូរទស្សន៍ BTV តាមរយៈ Telegram នៅថ្ងៃទី18ខែសីហាឆ្នាំ2024នេះលោកយុនយឺតបានសង្កត់ធ្ងន់ថាផែនការទុច្ចរិតរបស់ជនក្បត់ជាតិ3ចំនួនបានរងនូវភាពអាម៉ាស់ម្ដងទៀតនៅក្នុងឆ្នាំ2024នេះដែលបានបំផុសចលនានិងញុះញង់ខុសពីការពិតឲ្យបងប្អូនប្រជាពលរដ្ឋខ្មែរនៅក្នុងស្រុកធ្វើបាតកម្មដើម្បីប្រឆាំងនឹងកិច្ចសហប្រតិបត្តិការអភិវឌ្ឍតំបន់ត្រីកោណរវាងកម្ពុជាឡាវនិងវៀតណាម CLV DTA នោះការមិនចូលរួមតាមការឆ្កឹះឆ្កៀលរបស់ជនក្បត់ជាតិ3ចំនួននិងប៉ពូនោះដោយសារតែបងប្អូនប្រជាពលរដ្ឋខ្មែរបានជឿទុកចិត្តដល់ការដឹកនាំរបស់រាជរដ្ឋាភិបាលដែលដឹកនាំដោយគណបកប្រជាជនកម្ពុជាថាបានធ្វើឲ្យប្រទេសមានសុខសន្តិភាពនិងការអភិវឌ្ឍជាបន្តបន្ទាប់នោះយើងដឹងហើយថាយុទ្ធសាស្ត្ររបស់សំរងស៊ីដែលជាជនក្បត់ជាតិ3ចំនួនតែងតែប្រើប្រាស់ក្នុងអាជីពជាអ្នកនយោបាយឬក៏ក្នុងស្ថានភាពនយោបាយដែលខ្លួនប្រឡូកក្នុងឆាកនយោបាយមកនោះគឺមិនដែលទទួលបានជោគជ័យឬក៏លទ្ធផលអ្វីសម្រាប់ជាតិនិងមិត្តភូមិនោះទេខ្ញុំធ្លាប់បានលើកនិយាយថាយុទ្ធសាស្ត្រសង្គមជ្រុលរបស់ទុនដឹកក្បត់ជាតិសំរងស៊ីជាជនក្បត់ជាតិ3ចំនួនសំរងស៊ីបរាជ័យជាថ្មីក្នុងផែនការទុច្ចរិតដ៏ខ្មៅងងឹតផ្ដួលរំលំរាជរដ្ឋាភិបាលយុទ្ធសាស្ត្រសង្គមជ្រុលរបស់មេក្រុមឧទាមក្រៅច្បាប់បានរងនូវភាពអាម៉ាស់ម្ដងទៀតនៅក្នុងឆ្នាំ2024នេះតាមរយៈការបំផុសចលនាឲ្យយុវជនចូលរួមធ្វើបាតកម្មដើម្បីប្រឆាំងទៅនឹងសកម្មភាពប្រតិបត្តិការ CLV នេះតែម្ដងជនក្បត់ជាតិ3ចំនួនសំរងស៊ីជាមេដឹកនាំដែលមានជំងឺសង្ឃឹមជ្រុលហើយជនក្បត់ជាតិតែងតែនាំបរិវារឲ្យសង្ឃឹមជ្រុលដូចគ្នាជនក្បត់ជាតិពុំដែលគិតពីផលវិបាកនៃយុទ្ធសាស្ត្រទេជនក្បត់ជាតិទុកនេះគិតតែពីឈ្នះរហូតជាលទ្ធផលលោកមិនដែលឈ្នះសោះគេនៅចាំបានថានៅយុទ្ធសាស្ត្រមួយដែលជនក្បត់ជាតិបានដាក់ចេញគឺយុទ្ធសាស្ត្រដេកផ្ទះឈ្នះស្អាតរបស់លោកបានទទួលបរាជ័យយ៉ាងសែនអាម៉ាស់កាលពីការបោះឆ្នោតអាណត្តិទី6ក្នុងខែកក្កដាឆ្នាំ2018គឺលោកទុនដឹកក្បត់ជាតិជាអ្នករងនូវភាពអាម៉ាស់ដោយសារជំងឺសង្ឃឹមជ្រុលរបស់លោកនេះឯងប្រជាពលរដ្ឋកម្ពុជាអញ្ជើញទៅបោះឆ្នោតនៅថ្ងៃទី23ខែកក្កដាឆ្នាំ2023រហូតដល់84.58%ហើយពួកគាត់បានបោះឆ្នោតជូនគណៈបកប្រជាជនកម្ពុជាដែលទទួលបានអាសនៈរហូតដល់ទៅ120អាសនៈក្នុងចំណោម125អាសនៈក្នុងរដ្ឋសភាដែលខ្លួនពេញចិត្តប៉ុន្តែនឹងមិនមានមនុស្សច្រើនអ្នកទេដែលចេញទៅគូសសញ្ញាឆ្នោតខ្វែងចោលតាមការបង្ហោះបង្ហាញតាម Facebook របស់ក្រុមជនក្បត់ជាតិ3ចំនួនសំរងស៊ីនោះនេះគឺជាយុទ្ធសាស្ត្របរាជ័យដ៏អាម៉ាស់មួយទៀតនៅក្នុងឆ្នាំ2023សញ្ញាឆ្នោតមិនបានការក្នុងការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រឆ្នាំ2023មានជាងតែ40,000សញ្ញាប៉ុណ្ណោះតិចជាងការបោះឆ្នោតឆ្នាំ2018ទៀតដែលមានរហូតដល់ទៅជាង600,000សញ្ញាឯណោះទៅវិញជនបរាជ័យឈ្មោះសំរងស៊ីក្នុងផែនការផ្ដួលរំលំរាជរដ្ឋាភិបាលតាមរយៈការបំផុសយុវជនឲ្យងើបបះបោរក្រោមហេតុផលប្រឆាំងនឹងស្កិច្ចសហប្រតិបត្តិការតំបន់អភិវឌ្ឍត្រីកោនតាមពិតទៅព្រឹត្តិការប្រឆាំងនឹងតំបន់អភិវឌ្ឍត្រីកោន CLV DTA កាន់តែជាការចាប់ឱកាសរុញច្រានស្ថានភាពបន្តពីលោកសំរងស៊ីដែលជាមេឧទាមក្រៅច្បាប់បន្តពីមានការប្រតិកម្មពីសំណាក់ប្រជាពលរដ្ឋមួយចំនួនពីប៉ុនបញ្ហានេះមើលឃើញស្ថានភាពល្អបែបនេះលោកទុនដឹកបែជាអ្នកនយោបាយដែលយើងអាចប្រសិទ្ធនាមថាពូកែធ្វើបាតកម្មនោះគឺបានចាប់ឱកាសធ្វើចលនារុញឲ្យពលរដ្ឋជាពិសេសយុវជនឲ្យធ្វើសកម្មភាពដើម្បីផ្ដួលរំលំរាជរដ្ឋាភិបាលតែម្ដងដូច្នេះជនក្បត់ជាតិ3ចំនួនសំរងស៊ីដែលជាមេឧទាមក្រៅច្បាប់
នៅតែជាអ្នកនយោបាយគ្មានភាពប្រកបនិយមឬយុទ្ធសាស្ត្រអ្វីឡើយទីបំផុតការងារគ្មានផែនការគ្មានគម្រោងគ្មានយុទ្ធសាស្ត្រក៏ត្រូវបានបំផ្លាញដោយរាជរដ្ឋាភិបាលកម្ពុជាដោយកងកម្លាំងសមត្ថកិច្ចនិងពលរដ្ឋស្នេហាសន្តិភាពការប្រជាលើផែនការទុច្ចរិតដ៏អាក្រក់របស់ទុនដឹកជាបំណងប្រាថ្នារបស់ប្រជាប្រដ្ឋខ្មែរគ្រប់រូបដែលប្រកាន់ភ្ជាប់នៅសន្តិភាពនៅស្ថិរភាពនិងភាពស្ងប់ស្ងាត់សម្រាប់ជីវិតនិងការងាររកទទួលទានរបស់ពួកគាត់ព្រោះចង់សម្រេចមហិច្ឆតាស្រេកឃ្លានអំណាចទុនដឹកក្បត់ជាទុកនេះតែងតែព្យាយាមប្រើប្រាស់គ្រប់មធ្យោបាយដ៏អាក្រក់ក្រៅសីវៀនប្រជាធិបតេយ្យតាមការបង្កើតចលនានេះចលនានោះដើម្បីផ្ដួលរំលំរាជរដ្ឋាភិបាលជាច្រើនលើកច្រើនសារតែនៅតែមិនបានទទួលលទ្ធផលអ្វីនោះទេការបរាជ័យលើកនេះគឺជាភាពអាម៉ាស់ជាថ្មីទៀតសម្រាប់ជនក្បត់ជាតិ3ចំនួនដែលមានត្រកូលក្បត់ជាតិតមកផងនោះហើយមជ្ឈតាដល់ខ្មែរងឹតបូករួមទាំងភាពល្ងងក្រៅរបស់ជនក្បត់ជាតិខ្លួនឯងនោះផងគ្មានថ្ងៃឡើយការបំបែកកម្លាំងសាមគ្គីដ៏រឹងមាំរបស់ប្រជារដ្ឋកម្ពុជាដែលមានភាពប្រកបជាស្រឡាញ់ជឿជាក់ទៅលើការដឹកនាំរបស់សម្តេចអធិបតីហ៊ុនម៉ាណែតជានាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាដែលគោរពគោលការណ៍តាមការអនុម័តនិងតាមការសន្យាយ៉ាងខ្ជាប់ខ្ជួនពីមេគានយោបាយដើម្បីការពារអភិវឌ្ឍនិងកសាងប្រទេសឲ្យរីកចម្រើនព្រឹងមាំតទៅទៀតហើយប្រជាជននៅតែបន្តជឿជាក់លើគណបកប្រជាជនកម្ពុជាដោយផ្អែកថាគណបកប្រជាជនកម្ពុជាតែងតែឈរលើការរក្សាការពារសង្គ្រោះនិងបម្រើប្រជាជនគ្រប់កលៈទេសៈទាំងអស់សូមបញ្ជាក់ថាបងប្អូនប្រជាពលរដ្ឋខ្មែរមកពីគ្រប់ទិសទីកងកម្លាំងប្រដាប់អាវុធគ្រប់ប្រភេទនិងមន្ត្រីរាជការទាំងអស់បាននាំគ្នាបដូរ profile Facebook របស់ខ្លួនយ៉ាងផុសផុលដើម្បីការពារដើម្បីជាការបង្ហាញបន្ថែមទៀតក្នុងការគ្រប់គ្រងកិច្ចសហប្រតិបត្តិការដំណត្រីកោនអភិវឌ្ឍរវាងកម្ពុជាឡាវនិងវៀតណាមខណៈកិច្ចសហប្រតិបត្តិការនេះបាននឹងកំពុងធ្វើឲ្យខេត្តទាំង4របស់កម្ពុជាគឺខេត្តរតនគិរីមណ្ឌលគិរីស្ទឹងត្រែងនិងកោះចេះប្រែក្លាយជាតំបន់ដាច់ស្រយាលមកជាទីប្រជុំជនមានប្រព័ន្ធហេដ្ឋារចនាសម្ព័ន្ធអគិសនីសាលារៀននិងមជ្ឈមណ្ឌលពាណិជ្ជកម្មជាដើមការផ្ដល់ profile Facebook និង Telegram ពីសំណាក់បងប្អូនប្រជាពលរដ្ឋខ្មែរទាំងក្នុងនិងក្រៅប្រទេសគាំទ្រកិច្ចសហប្រតិបត្តិការរមន្ត្រីកណ្ដាលអភិវឌ្ឍកម្ពុជាឡាវនិងវៀតណាមយ៉ាងព្រមទឹកព្រមដីនេះព្រមបានដូចជាការទិញកំភៀងរបស់ជនក្បត់ជាតិ3ចំនួននិងបពុឧទាមក្រៅច្បាប់មួយក្រាប់តូចដែលបានកំពុងរត់ចោលស្រុកដែលបានស្កុះស្គីលឲ្យបងប្អូនធ្វើការប្រឆាំងរាជរដ្ឋាភិបាលចំពោះកិច្ចសហប្រតិបត្តិការនេះយ៉ាងដូចនោះដែរStrong ឆ្ងាញ់រហូតឈ្នះពានរង្វាន់រសជាតិកំពូលឆ្ងាញ់ Superior Thai Award Boost Strong ក៏ទទួលបានមេដាយមាសគុណភាពល្អ5ឆ្នាំជាប់ៗគ្នា